Hello បងប្អូនទាំងអស់គ្នាដូចជាសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំរី solo ដែលនិយាយនៅក្នុង channel រី solo របស់ខ្ញុំនេះបាទហ្នឹងហើយបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មានរឿងប្រាប់បងប្អូនបន្តិចថ្ងៃនេះខ្ញុំ channel របស់ខ្ញុំហ្នឹងខ្ញុំបដូរឈ្មោះទៅជាយប់ស្ងាត់ស្ដាប់រឿងខ្ញុំធ្វើ content របៀបអឺនិយាយឬខ្មោចនិងសាច់រឿងដែលបងប្អូនផ្ញើឲ្យខ្ញុំនិយាយខ្ញុំនឹងនិយាយចែកជូនបងប្អូនទាំងអស់គ្នាទស្សនាស្ដាប់ហ្នឹងហើយហើយអ្នកដែលតាមដានទស្សនានៅ Channel Ri Solo ហ្នឹងហើយកុំភ្លេចជួយតាមដាននិងគាំទ្រនៅរាល់វីដេអូដែលខ្ញុំបង្កើត content ថ្មីនេះសូមបងប្អូនជួយចុច like និង Subscribe និងបើកសញ្ញាកណ្ដឹងខ្ញុំអ្នកមួយផងបាទហើយនឹងកុំភ្លេចចុចពាក្យថាជាវឲ្យខ្ញុំម្នាក់មួយផងបាទដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូថ្មីនេះដែលខ្ញុំរៀបនឹងធ្វើនេះចែកជូនបងប្អូនទាំងអស់គ្នាទស្សនាស្ដាប់លេងកម្សាន្តទាំងអស់គ្នានឹងហើយបងប្អូនខ្ញុំមានអ្វីនិយាយច្រើនទេបងប្អូនមានតែពាក្យអរគុណដល់បងប្អូនទាំងអស់គ្នាហ្នឹងហើយបងប្អូនហើយចឹងកុំឲ្យខាត់ពេលយូរខ្ញុំមានសាច់រឿងមួយរឿងដែរបងប្អូនចង់និយាយចែកជូនបងប្អូនទាំងអស់គ្នាទស្សនាស្ដាប់រឿងនេះកើតមកលើខ្ញុំផ្ទាល់ហ្នឹងហើយបងប្អូនហើយបើសិនបងប្អូនមានសាច់រឿងចង់ឲ្យខ្ញុំនិយាយចែកជូនបងប្អូនទស្សនាស្ដាប់បងប្អូននឹង chat មកខ្ញុំឬក៏ចូល link Telegram មកខ្ញុំហ្នឹងដែលខ្ញុំដាក់នៅក្រោមវីដេអូហ្នឹងសូមបងប្អូនចូលទៅក្នុងហ្នឹងទៅហ្នឹងហើយចូលទៅក្នុងហ្នឹងទៅបងប្អូននឹងឃើញ link Telegram និង link chat ដែលខ្ញុំដាក់ហ្នឹងញ៉ាសាច់រឿងមកខ្ញុំមកបងប្អូនខ្ញុំនឹងចូលមើលខ្ញុំនឹងបើកស្ដាប់និងនិយាយសាច់រឿងបងប្អូនទាំងអស់គ្នាហ្នឹងហើយតោះកុំឲ្យខាត់ពេលយូរចូលស្ដាប់សាច់រឿងរបស់ខ្ញុំទាំងអស់គ្នា ហ្នឹងហើយបងប្អូនរឿងរ៉ាវមួយនេះដែរកាត់មកលើខ្ញុំផ្ទាល់រឿងរ៉ាវមួយដែរកាត់យូរហើយបងប្អូនតាំងពីខ្ញុំនៅអាយុអឺ13 14បងប្អូនកាលនោះខ្ញុំនៅមើលគោបងប្អូនពេលខ្ញុំមើលគោហ្នឹងពេលហ្នឹងខ្ញុំទៅផ្លាស់គោពេលថ្ងៃពេលថ្ងៃអញ្ចឹងបងប្អូនពេលនេះខ្ញុំចេញពីរៀនចេញពីរៀនអញ្ចឹងទៅក៏ខ្ញុំមកផ្ទះហើយអីហើយដោះអាវដោះអីចេញអញ្ចឹងហើយម៉ែគាត់ក៏ប្រើឲ្យខ្ញុំហ្នឹងទៅមើលគោផ្លាស់គោផ្លាស់អីអញ្ចឹងណាបងប្អូនដល់ពេលអញ្ចឹងទៅក៏ខ្ញុំហ្នឹង ធាក់កង់ហ្នឹងសំដៅមកផ្លាស់គោបបួលបងបបួលអីចឹងណាហើយគាត់ក៏ធាក់មកមួយខ្ញុំនឹងនឹងដែរបងប្អូនមកផ្លាស់គោនឹងដែរហើយសាច់រឿងមួយនេះនេះដែរកើតមកលើខ្ញុំផ្ទាល់នៅស្រុកខ្ញុំបាទនៅគៀនស្វាយយើងហ្នឹងបងប្អូនឥឡូវសូមដាក់តួអង្គបងខ្ញុំមួយទៅគាត់ឈ្មោះបងឡាហើយខ្ញុំហ្នឹង admin រាជហ្នឹងហើយបងប្អូនដល់ពេលចឹងទៅក៏ខ្ញុំនឹងធាក់កង់ទៅផ្លាស់គោនៅវាលស្រែមួយនៅនិយាយរួមកន្លែងហ្នឹងម្ដុំហ្នឹងគេហៅថាស្ពានស្ពានតឆៃស្ពានតឆៃចឹងបងប្អូនពេលហ្នឹងមានដើមដើមចាមួយធំខ្ញុំហ្នឹងក៏ទៅមើលគោជាមួយគាត់ទៅមើលគោមួយគាត់ហ្នឹងហើយខ្ញុំក៏ផ្លាស់គោផ្លាស់អីចឹងណាចេញពីរៀននឹងទៅធាក់កង់ប្រហែលទៅដល់ហ្នឹងប្រហែលម៉ោងម៉ោង10ជាងអីចឹងបងប្អូនយើងចេញពីរៀនម៉ោង10ហើយយើងចេញមកដល់ផ្ទះយើងធាក់កង់សំដៅទៅទៅវាស្រែហ្នឹងបងប្អូនទៅផ្លាស់គោសំដៅទៅផ្លាស់គោដល់ពេលផ្លាស់គោអីហើយអីហើយចឹងបងប្អូនខ្ញុំទៅផ្លាស់គោគោ1គោ2គោ3ចឹងបងប្អូនដល់ពេលហើយក៏ខ្ញុំមកអង្គុយក្រោមដើមនឹងវិញដើមចាហ្នឹងវិញបងប្អូនហើយដើមចាហ្នឹងហ្នឹងហើយបងប្អូនខ្លះបែបអត់អត់ដឹងបងប្អូនខ្លះបែបដឹងស្គាល់អញ្ចឹងណាតែឥឡូវរៀង បាត់ខ្លះហើយស្រុកខ្ញុំគេកោះគេអីធ្វើស្រែធ្វើអីចឹងបងប្អូនដល់ពេលចឹងទៅក៏ខ្ញុំហ្នឹងមកអង្គុយមុនផ្លាស់ហើយមុនបងចឹងហើយបងចដូនមួយខ្ញុំឈ្មោះឡាហ្នឹងគាត់ក៏ផ្លាស់គោគាត់គោអីចឹងហើយនិយាយរួមមានគ្នា3 4នាក់ដល់ពេលចឹងទៅក៏គាត់មកផ្លាស់ហើយចឹងផ្លាស់គោគាត់1 2 3ចឹងទៅហើយក៏គាត់មកអង្គុយក្រោមដើមចាមួយខ្ញុំហើយម្នាក់ទៀតហ្នឹងក៏ផ្លាស់ហើយដែរក៏មកមួយខ្ញុំមកអង្គុយជាមួយខ្ញុំហ្នឹងបងប្អូនមានបុកអំបិលមានស្វាយមានចេកអីចឹងដើរកាត់ចកាស្វាយវាម្នាក់ទៀតហ្នឹងវាដើរកាត់តាមចកាស្វាយចឹងវាអត់ធាក់កង់មកវាដើរមកចឹងក៏វាបេះស្វាយហ្នឹងហើយភ្លេចប្រាប់បងប្អូនដល់ពេលចឹងទៅក៏ខ្ញុំហ្នឹងអង្គុយក្រោមដើមចាហ្នឹងអង្គុយស៊ីអង្គុយស៊ីហើយមកស្ទុះក៏នាំគ្នាទៅបលែងគោឲ្យស៊ីស្មៅចឹងហើយដេញវាផឹកទឹកផឹកអីចឹងនិយាយរួមពេលផ្លាស់គោហ្នឹងផ្លាស់គាត់ថាវាដកមកកន្លែងផ្សេងមកផ្សេងទៀតចឹងអត់តឲ្យវាផឹកទឹកទេចាំមកស្ទុះទៀតចាំមកវាផឹកទឹកចឹងបែបវាអត់តន់ឃ្លានចឹងបងប្អូនដល់ពេលមានណាខ្ញុំហ្នឹងក៏ដេញគោដេញអីឲ្យវាទៅស៊ីជុំគ្នាចឹងទៅហើយក៏ខ្ញុំហ្នឹងមកខំដើមចាវិញជាមួយបងមួយអីហ្នឹងមួយគ្នា3 4នាក់ហ្នឹងអ្នកមកជាមួយខ្ញុំនោះប៉ុន្តែអ្នកនៅជិតភូមិខ្ញុំដែរយើងឆ្ងាយឆ្ងាយចឹងដល់ពេលចឹងទៅក៏នាំគ្នាឡើងលេងចុះក្មេងៗកាកាលនោះខ្ញុំប្រហែលអាយុខ្ញុំអាយុ13 14ហ្នឹងវារៀងយូរដែរភ្លេចដែរបងប្អូនអាយុតាណាតាគ្នាមានតែបងចដូនមួយខ្ញុំឈ្មោះឡានហ្នឹងអាហ្នឹងគាត់រៀងអាយុច្រើនដល់ពេលចឹងទៅក៏នៅគ្នាឡានដើមចាបលែងគ្នាលេងបងប្អូនដល់ពេលមានណាបលែងគ្នាលេងបលែងបលែងខ្ញុំសប្បាយលេងបលែងគ្នាលើដើមឈើហ្នឹងដូចថាយើងលេងសញ្ញេលេងអីចឹងណាសញ្ញេអានេះសញ្ញេអានោះលេងបិទពួនអីចឹងខ្ញុំក៏លេងលេងទៅខ្ញុំឡើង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 ទៅខ្ពស់ខ្ញុំហ្នឹងហើយបងប្អូនខ្ញុំនិយាយឡើងព្រឺចាប់ដើមចូលសាច់រឿងរន្ធត់ហើយបងប្អូនដល់ពេលមានណាខ្ញុំហ្នឹងក៏ឡើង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 ដើមហ្នឹងស្រាប់តែខ្ញុំងើបងើបឡើងលើខ្ញុំឃើញមនុស្សស្រីស្ទង់ម្នាក់ខ្ញុំក៏ផ្អាកឡើងស្ទង់ម្នាក់ហ្នឹងសៀករ៉ូបសយើងចាស់និយាយរួមដូចមានប្រឡាក់ឈាមអញ្ចឹងរ៉ូបសហ្នឹងហើយសក់ទើងរឿងតម្លាក់មុខខ្ញុំមើលអត់ចង់ស្គាល់និយាយរួមខ្ញុំមើលអត់ស្គាល់ថាជាស្អីអ្វីអញ្ចឹងណាហើយខ្ញុំនៅក្មេងដែរខ្ញុំមិនដឹងដល់ពេលខ្ញុំក៏ឡើងទៅទៀតឡើងមានណាបងប្អូនអើយធាក់ខ្ញុំមកជើងមកធ្លាក់ក្ដុបនិយាយរួមធ្លាក់មកក្ដុបធ្លាក់មកដល់ដីហ្មងប្រហែលដើមចាហ្នឹងប្រហែលពីលើនឹងមកក្រោមហ្នឹងជិត10ម៉ែត្រតែខ្ញុំធ្លាក់មកដុកនិយាយរួចទេបានបងបងចដូនមួយខ្ញុំឈ្មោះឡាហ្នឹងគាត់លូតកឡងផងអីផងលូតកឡងបាន3 4ជុំកឡងខ្ញុំហើយខ្ញុំនិយាយរួចទេស្រែកអឺអឺអេអអេអដូចមនុស្សកអញ្ចឹងបងប្អូនថាខ្ញុំយំមកចុកដល់ពេលខ្ញុំងើបឡើងខ្មោចស្រីនឹងអង្គុយយកជើងផងសោចសោចខ្ញុំបងប្អូននឹងជារឿងពិតរបស់ខ្ញុំបងប្អូនតាំងពីនោះមកដល់ពេលអញ្ចឹងទៅតាំងពីវិធៈមកខ្ញុំរំមកបាត់ចោលបាត់អីហ្នឹងបងប្អូនមានណាយំកុំចេញស្រែកកុំចេញឡើងមកស្ទុះបងរត់ឡើងមកស្ទុះបងឡានគាត់រត់រត់ទ្រូងខ្ញុំឡើងមកស្ទុះដល់ពេលចឹងទៅក៏ខ្ញុំហ្នឹងរៀងបាត់បាត់ខ្ញុំអង្គុយហ្នឹងអង្គុយខោមដើមខ្ញុំថាបងអើយអត់ហ៊ានអង្គុយខោមដើមទៀតទេមានស្អីនៅវាពងមើលខ្ញុំសោចដាក់ខ្ញុំប៉ុន្តែដល់ពេលគាត់ស្លឹងមើលអត់ឃើញទេអត់ឃើញវាទេអត់ឃើញខ្មោចស្រីហ្នឹងទេដល់ពេលចឹងអូយខ្ញុំនិយាយឡើងព្រឺបងប្អូនវានិយាយរួមវាធាក់ខ្ញុំហ្មងផាំងជើងវាអត់មានជើងប៉ុន្តែធាក់ខ្ញុំឡើងធ្លាក់ពីលើដើមចាហ្នឹងបងប្អូនដល់ពេលមានណាល្ងាចឡើងដេញគោមកវិញមកទាំងខ្លាចយំផងអីផងអត់ហ៊ានប្រាប់ម៉ែឈឺឡើង2ថ្ងៃបងប្អូនតែផ្ទះមកដល់ផ្ទះវិញអត់ហ៊ានប្រាប់ម៉ែទេញ៉ៃខ្ញុំប្រាប់បងឡាហ្នឹងបងឯងកុំកុំប្រាប់ម៉ែខ្ញុំចិត្តម៉ែខ្ញុំវាយថែម មានណាឈឺ2ថ្ងៃអត់មានបានទៅមើលគោមើលអីណាផ្ញើគាត់ផ្ញើអីហ្នឹងផ្លាស់គោឲ្យផងមើលគោសំបីតារៀនក៏មិនបានទៅរៀនដែរដល់ពេលប្រហែលរៀងយូរប្រហែលមួយខែពីរខែបាទខ្ញុំហ៊ានប្រាប់ម៉ែឪខ្ញុំបងប្អូនប្រាប់ទៅគាត់ថាថ្ងៃក្រោយកុំចេះតែហ៊ានឡើងដើមឈើព្រៃប្រាស់មុននឹងឡើងសុំគេសុំអីផងដើមឈើមួយមួយសិតមានគេកាន់គេនៅអញ្ចឹងណាហើយដើមចាហ្នឹងយូរហើយនេះយូរឆ្នាំហើយបងប្អូនមានណាម៉ែត្រូវមាត់ម៉ែឡើងមកប្រើទៅដល់ពេលអញ្ចឹងក៏ខ្ញុំដឹងតាំងពីនោះរហូតមកថាមានរឿងចេះរឿងចោះហ្នឹងហើយបងប្អូនសាច់រឿងរបស់ខ្ញុំមានតែប៉ុណ្្នឹងទេឥឡូវចូលសាច់រឿងទី2របស់ខ្ញុំមួយទៀតទៅបងប្អូនសាច់រឿងមុនមុនហ្នឹងអាមុនហ្នឹងវាខ្លីៗពេកបងប្អូនឥឡូវខ្ញុំបន្តសាច់រឿងខ្ញុំបន្តទៅហ្នឹងហើយបងប្អូនសាច់រឿងមួយនេះខ្ញុំទៅដាក់អឺលោមកែបលោមកែបបងប្អូនលោមកែបជាមួយពុកខ្ញុំប៉ុន្តែខ្ញុំដាក់មកកន្លែងផ្សេងហ្នឹងដាក់មកកន្លែងផ្សេងហើយគាត់ដាក់ផ្សេងអញ្ចឹងបងប្អូនដល់ពេលមានណាខ្ញុំដើរបិទនុយបិទអីប្រហែលម៉ោងនិយាយរួមពេលល្ងាចខ្ញុំពេលល្ងាចម៉ោង5ហ្នឹងខ្ញុំដើរបិទនុយបិទអីចឹងដើររកកន្លែងដាក់លោមកែបលោបអីចឹងបងប្អូនដល់ពេលចឹងទៅក៏ខ្ញុំនឹងដាក់ដាក់រៀងឆ្ងាយពីគាត់ចឹងដាក់រៀងឆ្ងាយពីគាត់ទៅស្រាប់តែដាក់ដាក់ដាក់ស្រាប់តែដើមថ្នោតបងប្អូនវាអង្គើប្រាវប្រាវហើយដល់ពេលសឡឹងទៅមើលកន្លែងដើមផ្សេងផ្សេងដូចថាដើមថ្នោតផ្សេងអត់លកើទេហើយដើមរាំងអីក៏អត់កើដែរនិយាយរួមដើមចិត្តហ្នឹងក៏អត់កើដែរប្លែកតែដើមថ្នោតនឹងមួយកើបងប្អូនដល់ពេលមានណាខ្ញុំសប្តាហ៍ព្រឺក្បាលខ្ញាក់ខ្ញាក់រីឡើងចង់ប៉ិនល្អីបងប្អូនដល់ពេលចឹងទៅក៏ខ្ញុំនឹងដើរដាក់បន្តទៀតដាក់ទៅដាក់ទាំងព្រឺក្បាលផងអីផងដាក់ដាក់ដាក់ប្រាវប្រាវទៀតខ្ញុំស្លឹងមកមើលទៀតចាប់5ព្រឺទៀតដាក់ដាក់ព្រឺប្រាវប្រាវទៀតដល់ពេលមានណាតម្រាំដាក់ហើយខ្ញុំនឹងមកវិញដាក់ហើយអីហើយបិទនុយដាក់នុយដាក់អីហើយលោមកែមហ្នឹងហើយខ្ញុំមកវិញដល់ពេលមកវិញបងប្អូនហើយខ្ញុំដើរកាត់ឡើងផ្សេងដើររៀងឆ្ងាយពីកន្លែងហ្នឹងប្រហែលយ៉ាង10ម៉ែត្រលឺទៀតប្រាវប្រាវដើមថ្នោតហ្នឹងវាមិនដឹងមានស្អីទេបងប្អូនប្រាវប្រាវស្រាប់តែខ្ញុំដើររហូតខ្ញុំដើរមកដល់ឡើងពុកខ្ញុំគាត់បិទលោមកែបដាក់កែបដាក់លោមកែបហ្នឹងខ្ញុំប្រាប់ពុកខ្ញុំថាថាប៉ាប៉ាបាយមើលខ្ញុំដាក់លោមកែបហើយនោះមានស្អីទេនៅលើដើមថ្នោតប្រាវប្រាវខ្ញុំភ្ញាក់ខ្ញុំភ័យជាងអីគាត់ថាមានស្អីហ៎បែបក្តៅបែបអីវាឡើងដើមថ្នោតពុះអីចឹងណាគាត់ថាចឹងហើយខ្ញុំក៏អត់មាត់ទៅខ្ញុំដើរបិទមួយគាត់រហូតតគាត់បិទហើយចឹងហើយលោមកែបខ្ញុំមានប្រហែលជាង30ខ្សែចឹងទៅគាត់មានច្រើនចឹងណាបងប្អូនច្រើនជាងខ្ញុំចឹងទៅហើយដល់ពេលមានណាក៏ខ្ញុំហ្នឹងដើរមកគាត់រហូតមកដល់កន្លែងកន្លែងដែលយើងត្រូវឈប់សម្រាកចឹងណាឈប់សម្រាកសម្រាកហើយក៏ខ្ញុំនិងពុកខ្ញុំហ្នឹងជិះម៉ូតូមកផ្ទះវិញហើយសម្រាកហ្នឹងខ្ញុំទុកម៉ូតូនៅហ្នឹងពីអ្នកពុកចឹងពេលទៅជិះម៉ូតូពីអ្នកពុកសម្រាកដល់ពេលសម្រាកទៅប្រហែលម៉ោង8ម៉ោង8ម៉ោង9ម៉ោង10ហ្នឹងទៅមួយគាត់វិញទៀតរំទៅដល់កន្លែងដែលយើងទុកម៉ូតូហើយនឹងសម្រាប់ហ្នឹងម៉ោង10បាត់ដល់ពេលបងប្អូនមានណាទៅមើលកែបហើយខ្ញុំក៏ចង់ហ៊ានទៅដែរគាត់ថាហើយទៅទៅវាមានស្អីទេមានតែកដោពុកខ្ញុំថាចឹងកដោហ្នឹងហើយខ្លាចអីដល់ពេលខ្ញុំក៏ដើរបំបែកមួយគាត់ទៅគាត់ទៅមើលកែបកន្លែងផ្សេងខ្ញុំក៏ទៅមើលកន្លែងផ្សឹងអញ្ចឹងណាដល់ពេលអញ្ចឹងទៅខ្ញុំក៏ទៅមើលទៅទៅទៅនិយាយរួមដើរទៅរហូតជួមកែបមួយចូលត្រង់ដើមទៀតជួមកែប2នៅក្នុងត្រង់2ធំធំបាន3 4ដល់ពេលដល់ហើយដើមថ្នោតហ្នឹងបងប្អូនហើយរួនកាន់តែខ្លាំង អូយខ្ញុំនិយាយឡើងព្រឺសបល់បងប្អូនប្រាវប្រាវស្រាប់តែមានខ្ញុំមានណាឡើងរឹងជើងមកញ័រជើងមកបាសក់ខ្ចាកខ្ញាក់ព្រឺខ្ញាក់ខ្ញាក់ខ្ញុំមើលលបនឹងបដើខ្ញុំស្លឹងមើលដើមថ្នោតបដើបងប្អូនអើយអូយនិយាយឡើងព្រឺបងប្អូនស្រាប់តាក្លែកភ្នែកងាកទៅដើមថ្នោតបងប្អូនអើយក្បាលធំមកបងប្អូនក្បាលវាប្រហែលប៉ុនលីហើយភ្នែកធំធំឃើញតែមកណាត់ឃើញតែមកណាត់ខ្លួនណាបងប្អូនអូយនិយាយឡើងព្រឺបងប្អូនអើយនិយាយតែឯងទៀតយប់ជ្រៅអីឡើងព្រឺសបល់ហ្នឹងហើយបងប្អូនដល់ពេលចង់ទៅមានណារត់ផ្ដោយរត់កាត់ស្រែកាត់អីហ្នឹងមានបានទៅមើលលោបម្ដងទៀតណាទៅមុខទៀតណារត់មកឡើងប៉ាបដ ாய் តើប៉ោយធំហ่ะឃើញវាភ្នែកធំធំហ่ะប៉ាថាអើមិនឡងឯងដល់ពេលមានណាប្រាប់ប៉ាប៉ាគាត់និយាយទៅធម្មតាគាត់និយាយទៅដូចអត់ខ្លាចអញ្ចឹងគាត់មនុស្សចាស់គាត់ចាស់អញ្ចឹងគាត់ជួបច្រើនអីចឹងណាគាត់លែងខ្លាចអញ្ចឹងទៅគាត់មកដាក់ម្នាក់ឯងម្នាក់ឯងហ្នឹងតែថ្ងៃហ្នឹងខ្ញុំចង់មកដាក់មួយគាត់អញ្ចឹងគាត់មកដាក់ម្នាក់ឯងគាត់មិនដែលខ្លាចទេហើយគាត់គាត់ធ្លាប់ដាក់ឡើងហ្នឹងដែរគាត់ថាលងគាត់ដែរគាត់ថាអញ្ចឹងតែគាត់មិនដែលខ្លាចទេដល់ពេលថ្ងៃហ្នឹងលងខ្ញុំមែនតើខ្ញុំរត់បងប្អូនអើយតាំងពីនោះមកខ្ញុំបាក់ស្បាតលែងចង់ហ៊ានទៅមួយគាត់គាត់ទៅតែឯងទៅចាប់ពីថ្ងៃហ្នឹងគាត់ទៅតែឯងរហូតទៅហ្នឹងហើយបងប្អូនសាច់រឿងរបស់ខ្ញុំមានតែប៉ុណ្្នឹងដែរសង្ឃឹមថាបងប្អូនស្ដាប់ហើយនឹងខ្លាចរន្ធត់ដូចខ្ញុំដែរបងប្អូនហើយសាច់រឿងរបស់ខ្ញុំទាំងពីរហ្នឹងរន្ធត់យ៉ាងណាសូមបងប្អូនជួយ comment នៅខាងក្រោមផងហ្នឹងហើយបងប្អូនសូមអរគុណបងប្អូនជាចុងក្រោយសូមអរគុណដល់បងប្អូនសាច់រឿងខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណបងប្អូនឲ្យជួបតែសំណាងល្អសុខភាពល្អគ្រប់ក្រុមគ្រួសាររកស៊ីទទួលទានមានបានហើយប្រកបកិច្ចការងារអ្វីបានសម្រេចដោយក្តីប្រាថ្នាហ្នឹងហើយបងប្អូនជាចុងក្រោយសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូបន្តបន្តទៀតអរគុណបងប្អូន bye bye.